ខំយើងភ្លាមវាអត់មានលាក់ទុកទេតែមនុស្សលោកនេះបើយើងប៉ះអ្នកហ្នឹងណាបើអ្នកហ្នឹងមានអំណាចអាចប៉ះយើងបានប៉ះតែបើអត់ប៉ះទេអានោះវាគុំទុកតែឯងចាំមើលថ្ងៃណាមួយអានេះតាក់នឹងរៀបដល់ដីម្ដងពេលមនុស្សលោកមានចរិតពីរសត្វអត់មានទេមនុស្សមានពីរសត្វមានតែមួយសត្វតែវាស្រឡាញ់វាបកកន្ទុយទេវាខឹងវាញញថ្មីដាក់សត្វតែមនុស្សអត់មានអញ្ចឹងយើងមានអាហ្នឹងឲ្យសួរខ្លួនឯងមិនបាច់សួរទេយើងដឹងគ្មានអ្នកណាមិនដឹងថាខ្លួនឯងចូលចិត្តអីទេយើងដឹងតែយើងជ្រាបកើតយើងដឹងយើងខ្ជិលយើងដឹងជួនកាលយើងចេះប្រាប់គេអូខ្ញុំអត់អីខ្ញុំប៉ុន្តែក្នុងខ្លួននេះយើងដឹងអញខ្ជិលយកមកបាក់ចាក់ថាទៅមិនចឹងរៀនទទួលស្គាល់ការពិតហ្នឹងទៅហើយស្ដាប់អាហ្នឹងទៅអស់លោកមួយមួយបើស្ដាប់រកឃើញថាយើងចូលចិត្តអីហើយចូលទៅចាប់អានោះទៅក្រាបចាស់អស់លោក នៅក្នុងសភៅអូសូ ហើយសួរថាវិធីធ្វើម៉េចអត់មានទេមានស្ដាប់ដូចខ្មែរចឹងអឺក្រោយមកចូលចិត្តបួសអានប្រាប់ខ្លួនឯងក្នុងចិត្តហ្នឹងប្រាប់ថាចូលចិត្តបួសអញ្ចឹងទៅបួសអញ្ចឹងយើងចូលចិត្តអីយើងដឹងទាំងអស់គ្នានឹងសាមញ្ញទេគ្រាន់តែយើងមិនហ៊ានមនុស្សភាគច្រើនខ្លាចមិនហ៊ានចាក់ចេញអំពីកន្លែងដែលយើងបានសុខសាន្តដែលយើងគិតថាវាសុខហើយយើងមិនហ៊ានប្រថុយទេជួនកាលការសម្រេចចិត្តនៅក្នុងជីវិតខ្លះវានាំឲ្យមានការឈឺចាប់មែនតែជីវិតត្រូវតែហ៊ានសម្រេចចិត្តនិងធ្វើដំណើរចាក់ចេញពីដំណាក់កាលមួយទៅដំណាក់កាលមួយប្រសិនណាបើយើងចង់ទទួលបានជោគជ័យនៅក្នុងជីវិតតែពិតរឿងទាំងនេះថ្មីអត់ថ្មីទេអស់លោកមួយមួយគ្រាន់តែយើងមិនតាន់ឆ្លងកាត់ប៉ុណ្ណោះឬក៏យើងឆ្លងកាត់ហើយយើងមិននិយាយតែប៉ុណ្ណឹងអឺជូនយោបល់ប៉ុណ្ណឹងម្ចាស់សំណួរហ្នឹងហើយហើយមួយទៀតក្មួយមួយសួរថាអាត្មាឆ្លប់ ជួលដី មានគំនិតចង់លះបង់ការសិក្សាអីទេថាធ្លាប់ព្រោះអាត្មាចង់សឹកម្ដងយូរឆ្នាំហើយចង់សឹកណាมันពេញចិត្តនឹងជីវិតព្រោះជីវិតវាពីដំណាក់កាលទៅដំណាក់កាលមួយដូចគ្នាប៉ុន្តែក្រោយមកអាត្មាក៏សម្រេចចិត្តបន្តដំណើរទៅមុខទៀតហើយអត់មានពាក្យស្លោកទេក្មួយអាត្មាគ្មានពាក្យស្លោកទេ